How did hydroengineering have built the Khmer Empire តើវិស្វកម្មធាតុសាស្ត្រមានតួនាទីយ៉ាងណាក្នុងការជួយកសាងចក្រភពខ្មែរ Khmer Empire once covered much of Southeast Asia, and its capital was the largest city in pre-industrial world. The secret to their success was hydroengineering. ចក្រភពខ្មែរតាំងពីឆ្នាំ802ដល់1431នឹងគឺមានផ្ទៃដីគ្របដណ្ដប់អាស៊ីអាគ្នេយ៍គឺផ្ទៃដីខ្មែរកាលពីមុនទីក្រុងខ្មែរនឹងគឺជាទីក្រុងធំបំផុតនៃជំនាន់ pre-industrial បានន័យថាមុនបដិវត្តឧស្សាហកម្មកលឹះនៃភាពជោគជ័យនេះគឺដោយសារតែវិស្វកម្មធាតុសាស្ត្ររបស់ខ្មែរ The Khmer Empire at its height was larger than its contemporary the Byzantine Empire. Byzantine Empire ឡើងនេះជាចក្រភពមួយដែលជាទីក្រុងចាស់របស់ក្រិកដែលគេគិតថាជាចក្រភពដ៏ធំមួយនៅអឺរ៉ុបហើយក្នុងអត្ថបទឡើងនេះគេចង់និយាយថាខ្មែរយើងនៅចំណុចដែលខ្ពស់បំផុតហ្នឹងជា Golden Age របស់យើងហ្នឹងទីក្រុងយើងគឺធំជាងចក្រភព Byzantine នៅអឺរ៉ុបហ្នឹងទៀត Their vast capital city at Angkor had a population of around 1 million people. vast ហ្នឹងគឺធំសម្បើមcapital វិញឬក៏ទីក្រុងធំរបស់យើងមានប្រជាជនប្រមាណជា1លាននាក់ At the same time នៅស្របពេលជាមួយគ្នានឹងដែរ London and Paris had barely 30,000 people with little built infrastructure to benefit their citizens ស្របពេលជាមួយគ្នានឹងដែរនៅ London ហើយនឹង Paris ហ្នឹងមានប្រជាជន barely ហ្នឹងស្ទើរតែមិនបានដល់ 30,000 នាក់ផងហើយស្របពេលជាមួយគ្នាដែរនៅទីក្រុងដូច London Paris ហ្នឹងគឺមិនទាន់មានហេដ្ឋារចនាសម្ព័ន្ធដែលអាចគុតផ្គង់ជួយដល់ប្រជាជននៅក្នុងតំបន់បាននៅឡើយទេ A Khmer citizen had a food and water supply, sewage system and transport network right to their doors. ចាខ្មែរយើងជំនាន់ហ្នឹងវិញគឺមានអាហារមានទឹកមានប្រព័ន្ធលូមាន transport ដឹងជូរហ្នឹងគឺមកដល់មុខផ្ទះរួចទៅហើយ The civilization thrived in an area that it waterlogged in the wet season. ជាតិសាសន៍របស់យើងហ្នឹងគឺរីចម្រើននៅពេលដែលបាននេះអាកាសធាតុរបស់យើងបើសិនជាពេលភ្លៀងរដូវវស្សាហ្នឹងគឺ waterlog គឺដក់ទឹកជាប់ water ហ្នឹងទឹក log ជាប់ដក់ទឹកជាប់នៅរដូវវស្សាហើយនឹង dry and dusty in dry season due to their amazing hydroengineering skill ហើយបើរដូវក្តៅវិញគឺក្តៅហើយស្ងួតកន្លែងនេះនៅពេលដែលយើងប្រើពាក្យ dry ស្ងួត dusty ហ្នឹងគឺហុយបើថាក្តៅគឺក្តៅបែកកាហាយមែនតើបើថាភ្លៀងគឺភ្លៀងលក្ខណៈពេលខ្លះវាអាចជន់ដែរ waterlog ហើយខាងក្រោយនេះគឺប្រើពាក្យ due to their amazing hydroengineering skill មានន័យថាបន្ទុកបីកន្លែងស័កអញ្ចឹងក៏ដោយក៏ខ្មែរយើងចំនួនហ្នឹងគឺអាចរីកលូតលាស់ផ្លែផ្កាដោយសារតែសមត្ថភាពវិស្វកម្មធាតុសាស្ត្រយើងដល់កំពូល They harness the monsoon នេះគឺអាកាសធាតុមូសុងក្តៅហើយសើមដែលយើងនិយាយពីលើហ្នឹង and use it to their advantage ហើយយើងប្រើអាកាសធាតុហ្នឹងបានន័យថាជាប្រយោជន៍ទាញជាប្រយោជន៍ចេញពីអាកាសធាតុនិង climate ដែលយើងនៅនឹង The water management system was designed to collect and hold water throughout the year ហើយប្រព័ន្ធទឹករបស់យើងនឹងគឺត្រូវបាន design ក្នុងគោលដៅឲ្យយើងអាចគ្រប់គ្រងទឹកនិងប្រើប្រាស់ទឹកនឹងបានពេញមួយឆ្នាំ The rise of the Khmer Empire ការងើបឡើងនៃចក្រភពខ្មែរខាងមុខនេះគឺព្រះបាទជ័យវរ្ម័នទី2តែគេនិយាយភាសាអង់គ្លេស Jayavarman II First Mad King នឹងគាត់ត្រូវបានតែងតាំងជាស្ដេចពិធីអភិសេកគ្រងរាជនៅលើភ្នំកលែនឆ្នាំ802 He united the two major kingdoms of Chenla ពេលនឹងជំនាន់ហ្នឹងគឺ Chenla មានដីគោកដីទឹកគាត់គ្រងរាជហ្នឹងគឺគាត់អាចបង្រួម Chenla ទាំងពីរឲ្យចូលតែមួយបាន and most of the smaller principalities that had existed previously ហើយនឹងបានន័យថារដ្ឋតូចផ្សេងទៀតដែលនៅជុំវិញហ្នឹងគឺគាត់ unite ទាំងអស់គឺគាត់រួមជាតិបានទាំងអស់ Most of Cambodia is flat ផ្ទៃដីយើងភាគច្រើនហ្នឹងគឺរាប but the Kulen Hill rise out of the plain north of Tonle Sap ប៉ុន្តែភ្នំកលែនហ្នឹងគឺជាភ្នំបានន័យថាឡើងខ្ពស់នៅភាគខាងជើងនៃទន្លេសាប For a new king uniting the fractured smaller state the defensive advantage of the area are obvious ជាស្ដេចយើងគាត់យកភ្នំកលែនហ្នឹងទី1ហ្នឹងគឺដោយសារតែ defensive advantage គឺគាត់អាចការពារខ្លួនពីសត្រូវបាន but ភ្នំកលែន provided more than just military advantages វាផ្ដល់ឲ្យលើសពីការការពារខ្លួនផ្នែកយោធាហ្នឹង It was also revered by the Khmer as sacred and provided two resources
the Khmer would manipulate to their advantage rock and water កន្លែងហ្នឹងចង់និយាយចាវាមិនត្រឹមតែការពីគាត់ពីសត្រូវកុំឲ្យវាយបកគាត់ទេបើតាមយុទ្ធសាស្ត្រតបស្របពេលជាមួយគ្នានឹងដែរកន្លែងហ្នឹងត្រូវបានគេចាត់ទុកថាជាកន្លែងស័ក្តិសិទ្ធិហើយវាផ្ដល់ resource ធនធានពីរមកឲ្យខ្មែរទី1គឺថ្មទី2គឺទឹកដែលយើង later យកមកសង់ប្រាសាទហ្នឹងឯងកន្លែងដែលគេសរសេរឈ្មោះទីក្រុងយើងជាភាសាអង់គ្លេសខ្ញុំសូមអានជាភាសាខ្មែរតែម្ដងដោយសារតែតង់សរសេរអង់គ្លេសនិងតង់ខ្មែរយើងអត់ដូចគ្នាអញ្ចឹងខ្ញុំសូមអានឲ្យត្រូវតែម្ដងព្រះបាទជ័យវរ្ម័នទី2ហ្នឹងគាត់ចំណាយពេលនៅក្នុងរាជការរបស់គាត់ហ្នឹងក្នុងការបង្រួមជាតិទាំងមូលហើយគាត់ចំណាយពេលកសាងទីក្រុងរបស់យើងហ្នឹងនៅលើភ្នំកលែនដែលឈ្មោះថាមហិន្ទ្របរពតគេសេនៅក្នុងនេះដែរមហិន្ទ្របរពតនៅលើភ្នំកលែនខាងលើនេះជាឈ្មោះខ្មែរដែលខ្ញុំសើចឃើញ His successor ហ្នឹងអ្នកស្នងបន្ទាប់ពីគាត់ហ្នឹង were much more secure and moved the city from the hill onto the plain កន្លែងនេះមានន័យថាអ្នកបន្តផ្សាយពីបន្តពីគាត់ហ្នឹងចាប់ផ្ដើមមានអារម្មណ៍ថាទីក្រុងអាចមានបានសន្តិភាពជាងមុនអញ្ចឹងគាត់ដូរទីក្រុងពីលើភ្នំកលែនហ្នឹងចុះមកដីរាបវិញដែលនៅតាមដងទន្លេសាបពេលហ្នឹងគាត់យកតំបន់រលួស Later the capital move again to Angkor បន្តមកទៀតបាន move ពីរលួសហ្នឹងទៅទីក្រុង Angkor as the hydro engineers become complete master of the climate and landscape for the hundreds of years so ពេលដែលយើង move ទៅ Angkor ហ្នឹងគឺជាពេលមួយដែលវិស្វកម្មធាតុសាស្ត្រយើងគឺឡើងដល់កំពូលCulture of the Khmer Empire វប្បធម៌របស់ខ្មែរចក្រភពខ្មែរ Ancient Cambodia was mainly a Hindu nation ជំនាន់ហ្នឹងគឺយើងកាន់សាសនាព្រាហ្មណ៍ It had been Indianized hundreds of years before the Khmer Empire existed យើងមានទំនោរទៅកាន់សាសនានេះសាសនាឥណ្ឌាជាឥទ្ធិពលមកលើយើងតាំងពីមុនចក្រភពខ្មែរកើតឡើងមក Therefore អញ្ចឹងហើយព្រះបាទជ័យវរ្ម័នទី2នេះ chose to have his coronation បានន័យថាពិធីអភិសេកឡើងគ្រងរាជ្យនៅលើភ្នំកលែនដូចជាថ្មឡើងហ្នឹងបានន័យធ្វើឲ្យស្របច្បាប់ដើម្បីធ្វើឲ្យគាត់ហ្នឹងខ្លាយទៅជាវិស័យធ្វើជាព្រះមហាក្សត្រស្របច្បាប់នៅលើភ្នំកលែនដោយសារតែសាសនាព្រាហ្មណ៍ចាត់ទុកកន្លែងលើភ្នំខ្ពស់ៗហ្នឹងជាកន្លែងដែលព្រះគង់នៅអញ្ចឹងណា It was then known as ភ្នំមហិន្ទ្រៈដែលខ្ញុំនិយាយខាងលើមហិន្ទ្រៈបរពត It was the representation of Mount Meru in Hindu cosmology ដោយសារតែនៅក្នុងសាសនាព្រាហ្មណ៍កន្លែងភ្នំហ្នឹងគឺជាកន្លែងដែលព្រះគង់នៅជាពិសេសដូចយើងដឹងរឿងព្រះវិស្ណុអីជាដើមអញ្ចឹងនៅពេលដែលព្រះមហាក្សត្រគាត់អភិសេកឡើងគ្រងរាជ្យគាត់អភិសេកតាំងខ្លួនឯងជាព្រះមហាក្សត្រផងជាព្រះផងJay Varman city's name មហិន្ទ្របរពតហ្នឹង means mountain of the great Indra មានន័យថាឈ្មោះមហិន្ទ្របរពតសំដៅទៅលើបានថាជាកន្លែងមួយដែលព្រះគង់នៅដូចជា Mount Meru នៅក្រិចគេមានភ្នំមួយដែរគេហៅភ្នំ Olympus ដែលព្រះគេគង់នៅអញ្ចឹងណាគេធ្វើការប្រៀបធៀបគាត់ not just a ruler but also a deity មិនត្រឹមតែជាអ្នកគ្រប់គ្រងជាស្ដេចទេប៉ុន្តែជាព្រះថែមទៀត he was a god king ឬក៏ហៅGod ហ្នឹងព្រះ King ហ្នឹងស្ដេចហើយជាព្រះទៀត His successor were also God King អ្នកដែលបន្តស្នងពីគាត់ហ្នឹងក៏ត្រូវចាត់ទុកខ្លួនឯងជា God King ចឹងដែរ but converted to Buddhism back and back again ហើយបន្តមកទៀតហ្នឹងក៏មានការផ្លាស់ប្ដូរពី Hinduism ពីសាសនាព្រាហ្មណ៍ទៅចង់និយាយចេះពីមុនយើងកាន់សាសនាព្រាហ្មណ៍បន្តមកទៀត as time followed ដល់ជ័យព្រះបាទជ័យវរ្ម័នទី7យើងដូរមកជាសាសនាព្រះពុទ្ធវិញប៉ុន្តែនៅក្នុងពេលដែលយើងកាន់សាសនាព្រាហ្មណ៍នេះជាពេលមួយដែលព្រះជារបស់យើងនឹងគាត់ចាត់ទុកខ្លួនឯងជា God King បានន័យថាមិនត្រឹមតែជាព្រះជាទេតែក៏ជាព្រះដែរ Cambodia's climate shows that during the dry season there is little agricultural work requiredកសិនៅស្រុកខ្មែរខែក្តៅគឺអត់សូវជាមានការកសិកម្មធ្វើទេ Temple building not only kept the population busy but reinforced the idea that the king was also a god កាលដែលយើងនៅគ្នាសង់ប្រាសាទមិនត្រឹមតែជួយធ្វើឲ្យយើងរវល់នៅពេលដែលអត់សូវមានការងារធ្វើនឹងហើយថែមទាំងធ្វើឲ្យយើងនឹងកាន់តែមានទឹកចិត្តមួយជឿជាក់ថាព្រះជារបស់យើងគឺជាព្រះ For his people សម្រាប់ប្រជាជនរបស់គាត់ this meant that working for the king was working for God and storing merit points for the next life ចឹងមានន័យថាសម្រាប់ប្រជាជនគាត់ជឿជាក់ថាការដែលធ្វើការ
ពាក់លីទៅដល់ព្រះជាគឺដូចជាធ្វើការដើម្បីព្រះអញ្ចឹងស្មើនឹងសំបុណ្យកុសលសម្រាប់ជាតិក្រោយ The Khmer Empire had a culture of relative gender equality គឺពិសេសមួយនៅចក្រភពខ្មែរគឺយើងឲ្យតម្លៃភេទទាំងពីរដូចគ្នាស្មើគ្នា There were female scholars and soldiers ជំនាន់ហ្នឹងគឺមានអ្នកប្រាជ្ញស្រីហើយមានទាហានស្រីទៀតផង Two of Chaverman the seventh wife មិនពីមហាសីទាំងពីររបស់ព្រះបាទជ័យវរ្ម័នទី Queen ឥន្ទ្រទេវីព្រះនាងឥន្ទ្រទេវីនិងព្រះនាងជ័យរាជទេវី were architects and lecturer at his university ព្រះនាងទាំងពីរជាស្ថាបត្យករហើយជាសាស្ត្រាចារ្យនៅមហាវិទ្យាល័យរបស់ព្រះអង្គទៀតផង Women according to Chinese diplomat were master of the trade មនុស្សស្រីជំនាន់ហ្នឹងយោងទៅតាមការកត់ត្រារបស់ទូតចិនគាត់លើកឡើងថាមនុស្សស្រីគឺប៉កែហើយភាគច្រើនហ្នឹងក៏បានន័យថាមានជំនាញទៅលើ trade លើពាណិជ្ជកម្មទៀតផងគេប្រភេទ the master of trade មានថាប៉កែផ្នែកហ្នឹង Thus they harness the talents of the entire population not just one gender ប្រទេសយើងគឺទាញប្រយោជន៍ពីទេពកោសល្យទាំងនៃភេទទាំងពីរមិនមែនឲ្យតម្លៃតែភេទមួយទេThey supplement this with the labor for the choiceless population, but the poorest of the family had slave. ជំនាន់ហ្នឹងមិនត្រឹមតែយើងមានមនុស្សប៉កែទេយើងថែមទាំងមានទាសករទៀតផងភាគច្រើនអ្នកមានគឺមានទាសករអត់តែអ្នកក្រទេដែលអត់មានទាសករ The Khmer Empire, like modern Cambodia, had a rice and fish-based diet. ខ្មែរពីមុននឹងឥឡូវគឺដូចគ្នាដោយសារតែរបបអាហារយើងមានបាយមានត្រីសាច់អញ្ចឹងណាទន្លេសាប provided the vast proportion of protein in a range of marine animal and fish យើងមានបឹងទន្លេសាបដែលបឹងទន្លេសាបជាប្រភពមួយដែលផ្ដល់បានន័យថាសាច់ត្រីឬក៏ប្រភពអាហារសម្រាប់យើង marine ហ្នឹងគឺmarine ហ្នឹងគឺផ្ដោតទៅលើទឹកហ្នឹងហើយបានន័យថាធនធានពីទឹកដែលយើងអាចញ៉ាំបានសាច់ត្រីជាដើមProducts from the lake, including dry fish, were exported to China by the Khmer Empire. ជំនាន់ហ្នឹង dry fish បានដូចត្រីស្ងួតឬត្រីងៀតអីជាដើមត្រូវបាននាំចេញទៅចិន Rice was staple crop and rice cultivation the Khmer Empire itself. ជំនាន់ហ្នឹងដូចជំនាន់នេះចឹងស្រូវអង្ករហ្នឹងបានន័យថាបាយគឺជាអាហារចាំបាច់ហើយខ្មែរយើងគឺបកា Excel និងបកាជាងគេហ្នឹងគឺដាំដុះស្រូវអង្ករហ្នឹងហើយ They could harvest 3 or 4 crops a year due to their mastery of water ប៉ុន្តែរឿងពិសេសជំនាន់ចក្រភពអង្គរគឺខ្មែរយើងមានសមត្ថភាពដាំដុះឬក៏ធ្វើស្រែចម្ការហ្នឹង3ទៅ4ដងក្នុងមួយឆ្នាំដោយសារតែប្រព័ន្ធធារាសាស្ត្រយើងខ្លាំង They planted deep water, medium water and shallow water rice crop ពេលដែលយើងដាំដុះម្ដងហ្នឹងគឺយើងធ្វើបាននៅកន្លែងដាំដុះហ្នឹងមាន3ឋានៈមានស្រូវទឹករាក់ទឹកជ្រៅកណ្ដាលអញ្ចឹងណា The shallow water crop would grow and be harvested first អញ្ចឹងនៅពេលដែលយើង harvest ហ្នឹងបានប្រមូលផលគឺអាទឹករាក់មុនកណ្ដាលក្រោយហើយទឹកជ្រៅក្រោយមួយទៀត This gave them fresh rice year round and another surplus to export អញ្ចឹងពេលហ្នឹងគឺផ្ដល់ឲ្យខ្មែរហ្នឹងគឺមានលទ្ធភាពបានន័យថាចិញ្ចឹមប្រជាជនពេញមួយឆ្នាំហើយសេសសល់ប្រមាណឬក៏លើសពីហ្នឹង supply ហ្នឹងលើសហ្នឹងគឺអាចនាំចេញបាន Then as now ឥឡូវ Then as now ពីមុននឹងឥឡូវអត់ខុសគ្នាបានទេ The Khmer grew herbs and vegetable around their homes in anything that would hold a plant ពេលដែលបានពេលដែលមានដីទៅនេះគាត់ក៏ដាំនេះនោះថែមជីអីជាដើមជីនិងគ្រឿងទេសជាដើមនៅជុំវិញផ្ទះគាត់អញ្ចឹងណា But their water management ensured they could irrigate vegetable crop and fruit trees year round ដូចយើងនិយាយពីលើហើយម្ដងទៀតប៉ុន្តែរឿងនៅពិសេសហ្នឹងគឺវិស្វកម្មធារាសាស្ត្ររបស់យើងគឺអាចឲ្យយើងដាំដុះបន្លែបកាបានពេញមួយឆ្នាំ Harnessing the monsoon ការទាញយកប្រយោជន៍ពីអាកាសធាតុមូសុង The genius of the Khmer Empire was their ability to build enormous structures such as Angkor Wat on the ground that swell and shrinks yearly. ជានាមភាពវៃឆ្លាតបំផុតរបស់ចក្រភពខ្មែរហ្នឹងគឺមានសមត្ថភាពនៅក្នុងការកសាង
ប្រាសាទធំសម្បើមជាអង្គរវត្តជាដើមទៅលើប្រភេទដីមូសុងហ្នឹងនៅក្នុងអាកាសធាតុមូសុងគឺពេលដែលអាកាសធាតុពេលដែលភ្លៀងមកគឺវារីកស្វាហ្នឹងហើម shrink ហ្នឹងគឺរួមមកវិញហើយពេលដែលខែក្តៅគឺបែកកាហែងរីករួមរាល់ឆ្នាំ they engineered the temple to float អញ្ចឹងស្រុកខ្មែរហ្នឹងដូនតាខ្មែរគឺកសាងប្រាសាទមួយដែលធ្វើមើលប្រាសាទហ្នឹងដូចជាប្រាសាទហ្នឹងកំពុង float លើទឹកបានន័យថាតែលើទឹកអញ្ចឹងទឹកដែលជីជុំវិញប្រាសាទហ្នឹងគឺការពារកុំឲ្យប្រាសាទហ្នឹងដួល enormous reservoir were built rivers diverted and a canal system constructed the entire landscape was altered បានន័យថាស្រែស្រង់កែខៃ landscape បានន័យថាទឹកដីខ្មែរទាំងមូលត្រូវបានកែខៃដោយដៃមនុស្សទាំងអស់ជាពិសេសការកសាងទំនប់ reservoir ហ្នឹងគឺកន្លែងស្តុកទុកអាងស្តុកទុកធំដូចជាបារាយណ៍ជាដើមទន្លេ canal ប្រព័ន្ធបន្លាយផ្សេងៗត្រូវបានមនុស្សជីកនិងសេរីសរងទៅតាមសមត្ថភាពរបស់មនុស្សមិនមែនជា nature ទេមិនធម្មជាតិចង់និយាយចឹងណា The river that runs through Siem Reap is one of the major canal artery ហ្នឹងសរសៃឈាមកន្លែងនេះចង់និយាយថាខ្សែទន្លេមួយដែលហូរកាត់សៀមរាបហ្នឹងគឺជាផ្នែកមួយនៃ major canal artery គឺជាផ្នែកដូចបន្លាយមួយដែលខ្មែរបានរៀបចំជីក connecting the capital city at Angkor with ទន្លេសាបហើយភ្ជាប់ capital city អង្គរហ្នឹងទៅកាន់ទន្លេសាប Now over 1000 years ឥឡូវពី1000ឆ្នាំហើយ it has only slightly changed course south of the city attesting the genius of the builder ប៉ុន្តែពី1000ឆ្នាំហើយវាទៅតែមានការផ្លាស់ប្ដូរបន្តិចជាបន្តិចទេកន្លែងនេះចង់ប្រាប់ថាអ្នក build 1000ឆ្នាំមុននោះឆ្លាតប៉ុណ្ណាតែ system ហ្នឹង1000ឆ្នាំមុននៅតែ run បានល្អទៀតហើយទៅតែមានការផ្លាស់ប្ដូរឬក៏បន្តិចឥឡូវហ្នឹងThe river was just one of the massive network of canals that were dug out throughout the area កន្លែងនេះគាត់ជាឧទាហរណ៍មួយថាទន្លេត្រូវបានជីកជំនាន់ហ្នឹងតែមានផ្សេងទៀត The canalនឹងបន្លាយ were the transportation network that carried everything from people to the massive stone required to build the temple and mountain in the city of Angkor ពាន់បន្លាយហ្នឹងមិនត្រឹមតែបានន័យថាមិនត្រឹមតែចិញ្ចឹមមនុស្សទេប៉ុន្តែក៏ជា transport ដឹកជូនមនុស្សហើយដឹកជូនថ្មមកសាងសង់ប្រាសាទជាពិសេសគឺប្រាសាទអង្គរហ្នឹងហ្មង The canal were also a source of food វាក៏ជាកន្លែងមួយដែលចិញ្ចឹមផ្ដល់ជាអាហារឬត្រីឯដើម water ទឹក and water disposal ហើយកន្លែងដែលមនុស្សចាក់សម្រាប់ក៏ខ្វៃទៅតាមទឹកហ្នឹងដែរ The bridges over the canal were built with a tall narrow arches ស្ពានដែលបានសាងសង់មកហើយហ្នឹងគឺធ្វើជារាងកោងហើយមាន narrow ហ្នឹងគឺចង់និយាយថាកោងមិនដែរតូចនៅខាងលើតែតិចខ្ញុំឲ្យមើលឃើញរូបអញ្ចឹងកន្លែងហ្នឹងគឺ control speed ទឹក This could be completely or partially blocked or control the rate of water passing through them អញ្ចឹងគេធ្វើអញ្ចឹងដើម្បីឲ្យវាមានសមត្ថភាពក្នុងការ block ឬក៏ control ល្បឿនទឹកទៅចេញមក There were simultaneously a bridge, weir, lock or dam wall កន្លែងទាំងអស់ហ្នឹងបានវាដើរតួជាស្ពានផងជាកន្លែងទប់ទឹកផងហើយជាកន្លែងកុំឲ្យបានទប់ទឹកកុំឲ្យវាលិចទីក្រុងហើយក៏យើងអាចសេរីសរងល្បឿនទឹកទៅតាមជាក់ស្ដែងដែរ The West Barai, the only remaining reservoir, is so large it can be seen from space. Barai ខាងលិច Barai កន្លែងដែលយើងនិយាយថាស្តុកទឹកហ្នឹង reservoir ហ្នឹងគឺធំមែនតើយើងអាចមើលឃើញពីលំហអាកាសបាន At the time of the Khmer Empire ជំនាន់ចក្រភពខ្មែរ it was mirrored by the East Barai of the same size ជំនាន់ចក្រភពខ្មែរគឺមាន Barai មួយទៀតគឺ mirror ហ្នឹងគឺទល់មុខឬក៏និយាយថាវាដូចគ្នាតែនៅពីខាងកើតតែឥឡូវហ្នឹងប្រហែលជាលុបបាត់ហើយ and at least another two smaller reservoir in the local area ហើយមាន two smaller reservoir មាន reservoir កន្លែងស្តុកអាងទឹកហ្នឹងពីរកន្លែងទៀត The huge man-made lakes lake ហ្នឹងបានន័យថាកន្លែងស្ទឹងបឹងបួរហ្នឹង collected massive amount of water ពេលរដូវវស្សាគឺកន្លែងដែលបារាយទាំងអស់ហ្នឹងគឺប្រមូលស្តុកទឹកទុក
of monsoon and have prevented flooding ប្រមូលស្តុកទុកទឹកហ្នឹងស្តុកទឹកទុកហ្នឹងគឺដើម្បីកុំឲ្យទីមួយកុំឲ្យលិចហើយនៅពេលដែលរដូវក្តៅគឺអាចយកទឹកហ្នឹងមកប្រើប្រាស់បាន Then provided water all year round to keep the canals operating and to irrigate crop and garden ដូចខ្ញុំនិយាយមិញហើយគឺបើខែវស្សាប្រមូលទឹកហ្នឹងកុំឲ្យលិចទីក្រុងខែប្រាំងគឺយកទឹកហ្នឹងដដែលហ្នឹងដើម្បីមកធ្វើស្រែចម្ការ When you fly into Siem Reap at certain times of the year បើយើងជិះតាមយន្តហោះទៅ Siem Reap វិញណា You can see the grid pattern of the canal in the rice paddy យើងជិះឡានទៅយើងអត់ឃើញតែបើយើងមើលពីលំហអាកាសគឺយើងឃើញ grid pattern ហ្នឹងគឺខ្សែអូសលើកាត់ដីហ្មង The rice grow greener over the former canal as soil is deeper ហើយកន្លែងដែលមានបារាយកន្លែងដែលមានបន្លាយហ្នឹងគឺជាកន្លែងដែលគេធ្វើស្រែចម្ការល្អព្រោះដីវាជ្រៅ In fact, the extent of Khmer Empire's hydro network can only be appreciated from the air. A first image from NASA, which finally revealed the true extent of its massive landscape manipulation. អរគុណទៅដល់ NASA ដែលគាត់បានថតជារូបភាពហ្នឹងហើយឃើញថាបាន landscape ហ្នឹងវាអស្ចារ្យប៉ុណ្ណា What was revealed was the landscape that was not natural at all អ្វីដែលបង្ហាញមកមិនមែនជាភូមិសាស្ត្រដែលធម្មជាតិទេគឺមនុស្សកែច្នៃ and had been intensely altered from the Kulen Hill to the Tonle Sap ហើយត្រូវបានកែច្នៃកែខៃតាំងពីភ្នំកលែនមកដល់តំបន់ទន្លេសាប It also had evidence of a network highway reaching out to the wider Khmer Empire ហើយក៏មានផុសតាងអំពី highway ឬក៏ផ្លូវដែលត្រូវបានគេសាងសង់ចេញពីបានថាចេញចូលកន្លែងចក្រភពខ្មែរនឹងដែរ This needed to be examined in more detail and the first LiDAR គឺជាបច្ចេកវិទ្យាមួយដែលគេប្រើដើម្បី scan landscape របស់យើងដែលធ្វើឲ្យគេឃើញ canal ឬក៏ grid pattern របស់ canal ហ្នឹងដែលបានលុបបាត់រាប់រយឆ្នាំមកហើយហ្នឹងណា For the archaeological landscape survey were carried out in 2013 and 2015 ហើយបច្ចេកវិទ្យាទាំងអស់ហ្នឹងត្រូវបានគេប្រើប្រាស់ដើម្បី check មើល landscape យើងឆ្នាំ2013និងឆ្នាំ2015 They reveal a city on Phnom Kulen Jaya Warman the second បានជ័យវរ្ម័នទី2គឺបាននេះនៅពេលដែលយើង scan តាមបច្ចេកវិទ្យា LiDAR ហ្នឹងទៅយើងឃើញទីក្រុងលើភ្នំកលែនហ្នឹងកសាងដោយព្រះបាទជ័យវរ្ម័នទី2ហ្នឹងមហន្តរបរពតហ្នឹង which is estimated had a population of 80,000 and another at Angkor of around 1 million អញ្ចឹងឃើញថាគេធ្វើ estimate បានថាធ្វើការវិភាគទៅប៉ាន់ស្មានទៅនៅលើភ្នំកលែនប្រជាជនប្រមាណជា 80,000 នាក់ហើយនៅតំបន់អង្គរប្រជាជនឡើងដល់ 1 លាននាក់ The sophisticated city at Angkor held hospital and university. It had contact and diplomatic relationship with China and the kingdom around them ជំនាន់ហ្នឹងយើងមានទាំងពេទ្យមហាវិទ្យាល័យហើយយើងមានតំណែងការទូតជាមួយចិនហើយនឹងទីក្រុងឬក៏ប្រទេសផ្សេងៗជុំវិញយើងផងដែរ Delegate and trader from all over Asia could be found in the city of Angkor អគ្គរដ្ឋទូតពីប្រទេសផ្សេងៗឬក៏អ្នកធ្វើពាណិជ្ជកម្មផ្សេងៗនៅជុំវិញអង្គរហ្នឹងឬក៏នៅកន្លែងផ្សេងហ្នឹងក៏មកជួបគ្នានៅអង្គរដែរ The city surpassed anything in Europe at the time ពេលហ្នឹងគឺអង្គរយើងរុងរឿងខ្លាំងជាងទីក្រុងនៅអឺរ៉ុបទៀត The Khmer Empire mastered of hydro engineering manipulated their landscape to harness the rhythm of the monsoon and were a major power in Asia for 500 years ជំនាន់ហ្នឹងខ្មែរយើងដោយសារតែយើងបកកែវិស្វកម្មវិទ្យាសាស្ត្រហ្នឹងហើយយើងបានកែច្នៃ landscape ទាំងអស់ដើម្បីឆ្លើយតបជាមួយនឹងកន្លែងមិនចង្វាក់ភ្លេងនៃកាសែតមូសុងកន្លែងហ្នឹងបានថាមូសុងទោះបីជាពិបាកក៏យើងអាចទិញប្រយោជន៍ពីកាសែតហ្នឹងដែរ were the major power ដើរតួជាមហាអំណាចមួយប្រមាណជា500ឆ្នាំ Their civilization rivaled the Roman in its engineering feat ហើយជំនាន់ហ្នឹងបាននិយាយពីវិស័យវិស្វកម្មរបស់យើងវិញគឺអាចប្រកួតប្រជែងជាមួយនឹងខាងរ៉ូម៉ាំងបាន